ឈឺជាក៏ដូចថាមានទីសង្ឃឹមដែលមានការផ្ដល់ជីវតិផ្ដល់ជាថវិកាអីខ្លះខ្លះសម្រាប់ជួយដោះស្រាយដល់ការចាល់ច្រករបស់ខ្ញុំណាចា ពីខាងសមាគមឯង ចា ខាងសមាគម។ អូ បាទ អញ្ចឹងម៉ែ អឺឃើញថាការចូលរួមនៅក្នុងសមាគមយើងហ្នឹង ម៉ែមានអារម្មណ៍បែបម៉េចដែរម៉ែ? ខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តដែលបានចូលរួមសំនៅសមាគមចាស់ចាស់នេះ ដូចថាមានការរីកចម្រើន យើងដឹងសុខទុក្ខគ្នាទៅវិញទៅមក ការដោះស្រាយការដែលយើងក្រលំបាកមួយផ្លេតមួយផ្លេត ដូចថាវាបានទាន់ពេលវេលាណាគ្រូ ជួយគ្នាទៅវិញ ចា ជួយគ្នាទៅវិញទៅមកទាន់ពេលវេលា ចា។ បាទ អញ្ចឹងតាំងពីសមាគមមនុស្សចាស់យើងបានកកើតឡើង អឺហើយមានការជួបជុំបែបនេះ ម៉ែអញ្ជើញចូលរួមចប់ឡប់មកប្រចាំហ៎ម៉ែ? ចា ចា ប្រចាំ។ អូ បាទ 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 អញ្ចឹងបើប្រៀបធៀបពីមុនមកដែលយើងអត់មានសមាគមបែបម៉េចដែរម៉ែ? ពីមុនមកកូនណាឈឺគឺតាមផ្ទះរីករីខ្លួន ខ្លះក៏ដឹង ខ្លះក៏មិនដឹង មិនដែលថាដឹងគ្នាកើតអុយ ឬក៏សុខភាពអ្នកណាយ៉ាងម៉េចយ៉ាងម៉េច ដល់អញ្ចេះយើងលឺមួយតមួយទៅ ក៏យើងបានតាកតងគ្នា ជួយអើតគ្នា ក៏ដោះស្រាយជួយគ្នាទៅវិញទៅមកទៅគ្រូ។ បាទ ចា បាទ។